តែគេថាយើងមិនអាចអត់ទោសគាត់ឬក៏ជាអំពើបាបមានទេមានគេគេស្អប់យើងឬក៏យើងស្អប់គេមានទេបងប្អូនប្រប់ជេរគេអត់ប្រប់ខឹងគេអីប្រប់គេត្រង់គូនហ្នឹងអង្គុយនៅជាមួយដល់កាត់តាមតែយូរចោលមិនធំធ្លាប់អត់បានថាជាអ្នកខ្លះបែបធ្លាប់អញ្ចឹងគេការទាំងអស់ហ្នឹងអ្វីទាំងអស់ហ្នឹងគេហៅថាអីគេគឺជាអង្គព្រះបាទមូលហេតុដែលព្រះយេស៊ូវប្រងយាងមកសគុណលើជ្រើឆ្កាងដល់ស្អីដូចសារអ្នកទាំងអស់គ្នាខ្ញុំសិតតែជាមនុស្សដែលមានបាបអញ្ចឹងគ្មានអ្នកណាផ្សេងខ្ញុំសួរមួយបើសិននៅពេលដែលអ្នកទាំងអស់គ្នាស្លាប់ទៅបើសិនអ្នកទាំងអស់គ្នាអត់ស្គាល់ផងតើអ្នកទាំងអស់គ្នានឹងថាខ្លួនឯងទៅទីណាអត់បាទព្រះយេស៊ូវប្រងមានព្រះបន្ទូលថាប្រងគឺជាផ្លូវជាសេចក្តីពិតអញ្ចឹងបើសិនយើងទទួលស្គាល់ប្រងយើងនឹងថាលទ្ធផលដែលយើងទៅទីណាហើយមេរៀនសប្តាហ៍ក្រោយនឹងប្រាប់អ្នកទាំងអស់គ្នាថែមទៀតកាន់តែច្បាស់អំពីហេតុផលថាអីបានព្រះយេស៊ូវសពសម្រាប់មនុស្សអញ្ចឹងសូមបងប្អូនគ្នាបានអង្គការចុះសមុជិតអាថានមួយបន្តិចតោះសូមអានថាព្រះយេស៊ូវប្រងអង្គប្រងសម្រាប់សេចក្តីស្រឡាញ់អង្គប្រងដែលប្រងបានជាអង្គដែលស្គាល់លើជាឆ្កាងដើម្បីគ្រប់កុំម្នាក់ម្នាក់ដែលនៅទីនេះក្នុងរូបផ្ទាល់អង្គប្រងសម្រាប់សេចក្តីស្រឡាញ់ដ៏ធំធេងប្រងក៏នឹងថាពូកូនជាមនុស្សដែលមានបាបដែលរស់នៅលើផែនដីដែលពុំបិញដល់អំពើបាបការទាំងអស់ដែលខ្ញុំប្រព្រឹត្តផងហើយសូមប្រងបានជួយលៀងជំនះយើងហើយក៏អរគុណប្រងហើយបន្តិចទៀតយើងនឹងបរិភោគស្នាក់ជាមួយនឹងគ្នាហើយមានពេលប្រកបជាមួយនឹងគ្នាប្រងសូមប្រទានពរសម្រាប់ពូកូនឲ្យពូកូនមានការប្រកបគ្នាដោយអំណរហើយនឹងស្គាល់គ្នាកាន់តែច្បាស់ថែមទៀតប្រងក៏អរគុណផងកណារិទ្ធានថ្វាយក្នុងព្រះនាមរបស់ព្រះយេស៊ូវ